ណែថ្ងៃក្រោយធ្វើផ្ទះនៅមុខយក Wi-Fi មកកុំតែហាងគេជុំវាអស់លុយច្រើនគិតចឹងដែរទៅមកខែ2ដុល្លារទៅអត់មានឆៃអីកុំរីហ្មងណាស្អីអាវាយស្មៅមែនអាយុម៉ាក់គេវាពួកម៉ាយវាពួកម៉ាក់ឆៃអីទៅចង់និយាយថានឹង2ដុល្លារ2ដុល្លារដាក់សំថាហ៎ដាក់សំថាសំហ៎បងឆៃអីនេះមិនដឹងហេដូចឆ្កងណាដាក់ទៅពួកម៉ាក់ពួកម៉ាក់អាវាយស្មៅហ្មងចាទូទី3នឹងការចោលចាជិលខ្ជិលមែនជិលអត់ចោលទៅវាកុំនិយាយតិចសោះនោះឲ្យគេចោលឲ្យលឿនមកគេធុញហ្នឹងថ្ងៃមកតែមកថ្ងៃថ្ងៃតេតេអាឡូបងបន្ទប់ដល់ខ្ញុំបន្ទប់ដល់ខ្ញុំចង់ឲ្យបងឯងធ្វើហ្នឹងខ្ញុំចង់ដាក់ស្បែកជើងផ្សេងកអាវផ្សេងគ្រឿងអលង្ការក៏ដាក់ផ្សេងដែរហើយពិសេសកាបូបសុំធ្វើពីផ្លាទីនណាទូដាក់កាបូបចាបងចាចាទូដាក់កាបូបដាក់ធ្វើផ្លាទីនឈួតមិនបាច់ឡងខ្សែស្បែកជើងចងខំអូបើទូស្បែកជើងមកជើងខ្ញុំវាច្រើនគូពេក7 800គូហ៎បងហើយសម្រាប់បងឯងគឺប្រាក់កូនជើងបងឯងខ្លះណាពេលដែលបើប្រយ័ត្នប្រយែងប៉ះពាល់មកជើងខ្ញុំមកឯងមកគូ5 600ដុល្លារតែប៉ះពាល់ណាហើយហើយអាពាល់លឿងអាពាល់លឿងរបៀបមានតបងក្រោយហ្នឹងពេកចេះកំប៉ះពាល់ណាមកជើងចាចេះបាញ់មកមកជើងហ្នឹងដាក់តាំងនៅលើទូខ្ញុំហើយសម្រាប់បន្ទប់គេងវិញអឺសុំពុកយ៉ាល្អអាគេងទៅលេងទៅពេលដែលដាក់ខ្លួនគេងទៅបាក់នំហ្មងពុកហ្នឹងហ្នឹងឯងដល់ពេលភ្ញាក់ប្រឡំឡើងមកខ្ញុំចេញពីក្រុមពុកទៅវិញយល់ចឹងចេះអឺចាចាបានទេបងអូយគាត់ទូមួយជើងសោះធុញតែតែមកឲ្យធ្វើម្ហូបឲ្យជាងធ្វើផ្ទះឡំមេម៉ែធ្វើម្ហូបឲ្យជាងធ្វើផ្ទះហ្នឹងម៉ែធ្វើលក្ខណៈថាបកងបកៀមមកអីទៅញ៉ាំគាត់ឲ្យអស់ហើយឲ្យគាត់មានកម្លាំងធ្វើផ្ទះយើងអញ្ចឹងណាម៉ែគាត់ជាងធ្វើផ្ទះស៊ីសបកងបកៀមចាជុំហ្នឹងឯងហើយសម្រាប់ឈប់សិនម៉ាក់ឈប់សិនហ្នឹងឯងឈប់សិនម៉ាក់ពីថាផ្ទះផុងស្ពីនញ៉ាតកែហាងឯងតកែហាងស្បែកជើងឯងហ៎ឆៃបើជើងឯងការតែងហ្នឹងកំងពីអារ៉ាប់តើមែនអូស្បែកជើងឯងពីច្រើនឯងអត់សូវតែងនៅខ្មែរឯងអត់ដល់ពីច្រើនមក100ប្រទេសហ៎អូឯងឃើញមកស្រុកឯងមុនហ្នឹងអនឡាញឯងអនឡាញឯងដឹងតែគេលក់អនឡាញហ៎ជេនីហ្វឺលូកាសលក់អនឡាញតើឯងកំងពីគាត់ហៅចាជួរដែរខ្លះធម្មតានេះញ៉ាំលំប៉ោ130000សុំជានាងសុំជានាងអូយអួតអួតមែនលំប៉ោ130000ហ្នឹងឯងកង់ញ៉ាំម៉ែយ៉ាប់ទិញខ្ញុំអូខាងនោះ brand ខ្លាំងណាស់ខ្លាំងហ្មងឆៃអាននេះស្អាតមែនថ្លៃអានម៉ាតអត់ស្គាល់ម៉ាឯងសុំទិញទៅណាអឺទិញសុខក្រៅជប៉ុនអីគេហនតរុកខ្ញុំពាក់ដាក់អស់ម៉ាន3000បែរនឹងវាយឆានហ្មងហួបហើយ3000សិនហ្នឹងឯងចំអត់ជាតិជាងដែរនោះ2000នេះមានជាប្រាក់កថាអត់ជាតិអេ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 អាឡូឈួតឯងនិយាយម្នាក់ឯងនេះមានអាយាយមួយហ៎នៅស៊ីអ៊ុយសិនអួតអួតពេលនិយាយគាត់ណារក3000ឲ្យធីពី2000បំដាណែបើចាឯងមានលើអាខ្លែងស្មាំងបាញ់ឲ្យអស់ទៅឯងមានដឹងបោះបោះរោគហៅឯងហ៎ដឹងតាបងធ្វើពីសៃតសៃសោតដឹងដែរហាងនិយាយដឹងពូម៉ាយអ្នកមានឯងមិនដឹងហ្នឹងនិយាយទៅតាមចេះអួតសាចេះអួតអត់ចេះអួតអ្នកខ្លះគេជួយអួតអាឡូរកពីសៃសោមកយើងចាំតកើដាក់វាចូលគេពូបន្ទប់សិនជាណាដាក់ចូលគេពូបន្ទប់សិនជាឲ្យបើកតែជាខាងដើម្បីគាត់បញ្ចេញសោមកច្រើទៅហើយតកើមានហ្នឹងដកចេញពីក្បាលមកឯងអស់ហោះទៅទៅគេមកនេះមែនហើយដាក់មិនមួយផ្លាទីនណាអូអូនជិនពេជ្រថាតែកំងមួយឯងឯមុនហ៎អឺយកនៅយកនៅនៅញ៉ាំមុនគាត់ឯងកក់10000ចោលអាហើយចឹងនេះឲ្យខ្ញុំនិយាយអួនផងមើលជិនមែនយកកំងធំជាងគេមកដាក់ពេជ្រដាក់បាយកែវហ្នឹងពីពេជ្រនេះឈួតទេនិយាយមកតែខ្ញុំយកឮខ្លាំងណាស់ដាក់ព្រាកមើលឃើញព្រាកមើលឃើញហ្មងហ្នឹងហើយបានហើយចឹងយាយលឿនវិញយាយលើណែនិយាយថាចែកថ្ងៃមុនមក88ពូម៉ាយមិនចូលនេះ8អា8ថ្លៃហ៎អាឡូពូប៉ាគេទេបកតយកមកលើផ្ទះមករុំនេះពេញបរិយគាត់នៅមួយដល់ពេលយកទៅមកមកចាហ្នឹងឯង
ទិញភ្នោមកផងនិយាយរឿងមឈូសមឈូសមឈូសឥឡូវថ្លៃណាមឈូសថ្លៃអឺអញមួយមឈូសទេតាអើដឹងតាអាឡូមឈូសមឈូសភីច្រើនអញកំងភីច្រើនសិតតែមានរឿងនេះអមសងខាងមកអឺអឺអរេមែនតាអាមឈូសនោះអញចង់កំងឲ្យយប៉ែមួយរឿងចិត្តចិត្តតែអញមានសាច់ទេអឺអាឡូនេះតើស្លាប់មែនមឈូសដាក់ពេកសងខាងទាំងអស់នេះគាត់មឈូសជុំចិត្តទៅអើនិយាយរំទៅឡងនិយាយថាភ្លើងដាច់ចឹងជួយកម្មម៉ាស៊ីនភ្លើងខ្ញុំមកពីទូគីហ្នឹងហើយយក4គ្រឿងមកហ្នឹងហើយចតនៅមាត់ឡេដាក់ឲ្យបាត់ចិត្តតែភ្លើងមែនម៉ាក់រៀបចំខ្លួនជាមួយនឹងបាយយកនំទៅទៅបាយណែអីកោឈ្នះនេះគេណាគេនិយាយអីនិយាយដែរទៅចង្វាក់ថតបានេះចឹងអូនិយាយចឹងការឲ្យគ្រឿងក្នុងឯងការឯងកម្មងនៅដូចជារុស្ស៊ីអូអីគេចង់មកតែហេតុទឹកលេងលើស្អីគេនេះមិនមែនយប៉ែនឹងច្រើនឡេក៏ដាច់ចាមកមិនស្មាទៅអីម៉ារីណាបេសិង្ហបុរីអីក៏អូហ្នឹងឯងបន្តិចក៏ដាច់អីយកប៊ីគីនីគ្នាទាំង3000ជើងហ៎អញចិត្តអត់ទាន់និយាយទៀតហ៎បាត់ទៅសោះហ៎មិននិយាយទៀតទៅចាហាមែនចាចាហាមែនអូមកគិតមិនគេអូនអូនចាចាអត់បងភ្លើងគេមែនគេដាច់ភ្លើងហ្នឹងឃើញហែសគេទៅទៀតគាត់ណាមិនបាត់បាត់ភ្លើងតែអីបាត់តែហើយគេកាន់នំដាវចូលអស់ហើយចាអស់បើកវិញចាតិចតិចគេកាន់នំដាវចូលគាត់ចាំផ្លែតអូនឯងពេលគេនិយាយអីជួយចិត្តនិយាយតាមគេមែនឥឡូវនិយាយតបខ្ញុំសិនមកទៅអត់ដល់ពពុកឯងនិយាយចង់និយាយថាចេះអាការងៃមុនដែលយើងញ៉ាំជប់លៀងឯមុនដូចជាខ្ទង់3 4នាក់គ្នាយើងកាលថ្ងៃ2000ជាង2000ស្អីថ្ងៃនោះអត់ចេះមកមើល3នាក់ហៅឡូសាំមកទៅមកថាម៉េចបើស្អីក៏ឡុកបើស្អីក៏ឡុក6000 ឡាមកជាក្លុកសាក្លុកខ້ອຍវាខ្ញុំផឹកអត់តែ10000ទេមកធោះយើងខ្ញុំផឹកនឹង6000ឡាចាប់ទៅជាសាបងស្រាំងកាញ់កង់ពេកផងស្ពានកប់ស្រីអូអ្នកមានចៃលុយមែនផឹកសឹកស្រាំងកាញ់អឺបាននេះចង់ណែមិនជិះកធាត់ថ្ងៃណាស្លាប់ហៅឡូបងសក់សាអីលឿនហ្នឹងមែននេះឯងវិញណែៀបដាក់ខ្ញុំមែនសក់លឿងអាវលឿងហ្នឹងអូនសក់សអាវសិនតោះចាយដាក់ខ្លួនទៀតហីចុបិះស្មាហោះពេញសាត់នេះទេមករហូតខ្លួនណូទៅហូបខោខ្ញុំប្រាប់មកដល់ទៀតហើយឈប់ដាក់តោះចាយភ្លើងបាត់ចាចាខ្ញុំវាមកជួយគិតមួយអីអីអត់ត្រូវគ្នាផងខ្ញុំមកជួយគិតមិនអត់ជួយគិតបន្តិចអីស្មៃមើលវាមិនស្អាតចូលតែនឹងកម្មវិធីឆៃដល់សាទៅលើណាគេថាអីឯងស្អាតអីអើយស្អាតចៃនិយាយស្អូយស្អាតឯងសង្វាពេញគ្នាអូមិនអៀនទេគួយវិញខ្ញុំមិនត្រូវមួយអីចៃខ្ញុំនិយាយថាអញ្ចេះស្មៃមើលកណ្ដាសាទៅលើអូអាប៉ាក់មួយហក់ពីធ្លាក់ពីលើខ្ញុំស្គួតឯងម្នាក់មួយស្អាតខ្លងនេះស្លាញ់ចៃអូតែថាណាត់ជួបពេលហ្នឹងមុខផ្សេងក្នុងប្រហ្វាផ្សេងទៅជួបក្រៅគាត់ហក់ស្លាប់ខ្លួនទៅត្រូវឯងអូតែចាប់ស្បាល់ទេម្នាក់ហ្នឹងស្លាញ់ចៃចៃថាអត់ស្លាញ់ទេហើយស្មៃមើលមើលគេ six pack ទៀតស្អាតជាងអូននេះទេនិយាយមែនណា8ប៉ោងខ្ញុំមកអត់ស្មងប៉ាកហ្មងខ្ញុំដឹកទៅពុកសុំស្លាញ់ចៃការជិត800តោមែនចៃចំណានចៃអូតែអូអូແລະ profile Facebook ហ្នឹងហ៎អូសាហាវចាអូខ្ញុំឃើញហើយពេលហ្នឹងចែកគេ surprise គេមកយកការរៀបជាម្បងមួយហើយដាក់ឧថតចែកឯងពីក្នុងអូលោកចាញ់ធ្វើអូអាសុំជ្រុងនៅមុខឡានហ្នឹងហៃហៃហៃទៅគេហៅក្រុមបងប្អូនគេនឹងចូលគណៈសពីក្បាលអូគេ surprise ចែកឲ្យទៅមើលអឺអូចែកហើយចែកណាស់ដើរចេញមើលឋានៈរូបរាងយើងឲ្យខ្ញុំផងពេលចែកលោកដៃដល់ជើងហ្នឹងអញ្ចឹងហើយអូយຕົກមកតាប់ប៉ុត្រូវហើយចៃអត់យកអញ្ចឹងខ្ញុំនិយាយហើយបើចៃយកចៃបើមកថតកម្មវិធីហ្នឹងទេឃ្លៀននេះឃ្លៀននេះអត់បំផាងអីទេអត់ទៅចង់និយាយថានិយាយមិញហ្នឹងអួតឬក៏មិនចៃនិយាយសិតទៅជាពាក្យប៉ិតចៃធ្វើអញ្ចឹងចៃកុំអួតលើពីសមត្ថភាពខ្លួនណាចៃឡូបងទៅមកបែចាចាំដល់ចឹងទៅចាប៉លឿងហ៎កង់3កង់3ងាប់អីជីកង់3បានផាសពតចាំងាប់ហ្នឹងជីកង់3កំពុងសរាប់មើលស្បែកជើងសរាប់មើលដល់ជីកង់3ទៅពេកកធាត់មកនេះវិញអេអីអីមកវិញមកវិញលឿនហត់មកហើយអីចឹងមិនថាមនុស្ស
មនុស្សអួតអួតមកនេះព្រះអយសាំហ្មងអូនឯងមកហត់ស្អែតមួតមានលុយរៀងអាក់ជិះ3000ទៅមើលអត់មានលុយរៀងអាក់ពុំអ្នកប៉ុន5000ហ្នឹងចាញ់ក្រោយក៏ប៉ុនអួតទាំងពេកហ្នឹងមនុស្សអ្នកមានហ្មងអត់អួតទេនិយាយមែនស្គាល់ខ្លាំងមិនបាត់សបាយហើយទូសក់អត់ថ្មយូរហ្នឹងអើអូនលោកតាមយូរអត់ដឹងមានវិញអត់សក់ទេចូលមកដែរក្តៅនេះដាច់ណាស់មែនចាំបានបោហូបខ្ញុំសុំៀបសុំចៃទៅដូនតាតាមតាមហូបសិនមិញមានខ្ទឹមស5កំពឹសខ្ញុំសុំហូបអីហ្នឹងថាគេនិយាយដាក់តាមខ្លួនមកគេធ្វើត្រូវបើជឿខ្ញុំយកសកមិញពួកកមកហើយឡើយមិញមិញគាត់ស្មានមែនណាអូយសាយើងថ្មីទេណាលឿនតិចៃមែនចាប់ទាំងហ្នឹងឯងអត់ទេសំដងតិចចាមកតាមគ្នាតាណាទាំងបីអ្នកឡើងមកចឹងណាបងដល់ដល់ពីកន្លែងហ្នឹងមកដល់មួយបីអ្នកបងចាប់ចាប់ឯងមកបូមភ្លើងចាំគេផកគេអូ